បើសិនជាគេឲ្យហាំបាលី100លាន100លានហាំបាលីសប្បាយចិត្តអត់ សប្បាយ សប្បាយហើយណាស្អែកការងារស្អែកលំហាត់ដែលទួនដាក់ឲ្យធ្វើធ្វើម៉េចបកប្រែឲ្យបានម្នាក់ម្ដងម្នាក់ម្ដងឲ្យរិលអត់មានមតិតៈទេឌូអាដែលយើងឌូអារាល់ថ្ងៃតែយើងអត់ដឹងម៉ាក់ណាអ៊ីនសាអល់ឡោះ អ៊ីនសាអល់ឡោះ ស្លាមអាឡៃគុំទុន សាឡាមហ៎ អឺខិនហៅសំមានសំណួរចង់សួរទួន មិនអង្គុយសិនមើល អឺសុគតទៅកាន់អល់ឡោះគឺសំខាន់ណាស់ ហឹម ហើយអ្វីមនុស្សមួយចំនួនធំតែងតែភ្លេចសុគតទៅចំពោះអល់ឡោះរួមទាំងខ្លួនខ្ញុំផ្ទាល់ផងដែរ ម៉ាសាអល់ឡោះសំណួរឡយមែនហើយឆ្លើយថាម៉េចទៅសាអល់ឡោះកដៅវិញឯនេះ សុគតទៅកាន់អល់ឡោះគឺសំខាន់ទួនមានអត់មានចម្លើយអីច្រើនទេតែទួនមានសំណួរសួរទៅវិញហើយយកទៅគិតចោះណាបើសិនជាគេឲ្យហាំបាលី100លាន100លានហាំបាលីសប្បាយចិត្តអត់ សប្បាយ សប្បាយហើយហាំបាលីនឹងសុគតអរគុណទៅកាន់អ្នកដឹងឲ្យនឹងអត់ សុគត សុគតខ្លាំងអត់ សុគតខ្លាំង សប្បាយមែនតើនិយាយទៅសប្បាយមកទៅហឹងហ្មងណា សប្បាយមកទៅហឹង ក៏ប៉ុន្តែមានសារៈ100លានគេដូរយកជីវិតរបស់ហាំបាលីស្អែកឡើងហាំបាលីដេកអត់ក្រោកក៏ដោយតើហាំបាលីចង់បាន100លាននឹងទៀតអត់អត់ចង់ទេ អត់ចង់ទេ អត់ចង់ក៏ដោយមិនចឹងចឹងបានន័យថាជីវិតអាយុជីវិតហាំបាលីសំខាន់ជាងសំណួរសួរថាហេតុអីអល់ឡោះនៅផ្ដល់ជីវិតឲ្យយើងរាល់ថ្ងៃបន្ទាប់ពីយើងក្រោកមកមនុស្សភាគច្រើនភ្លេចសុគតទៅកាន់អល់ឡោះយល់អត់ យល់ ចឹងបានន័យថាអាយុជីវិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃគឺមានតម្លៃជាងលុយមិនអាចប្រៀបផ្ទឹមបានទេមិនថាឡើយ100លានឌុនយ៉ានេះទាំងមូលក៏មិនអាចប្រៀបផ្ទឹមបានដែរអាយុជីវិតយើងគឺសំខាន់ដរាបណាយើងនៅរស់គឺយើងតែងតែសុគតទៅកាន់អល់ឡោះយល់អត់ យល់ទុនយល់ អ៊ីនសាអល់ឡោះ អរគុណទុន